សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចា៎នាងខ្ញុំសូមជូនព័ត៌មានមួយទាក់ទងទៅនឹងប្រវត្តិគ្រួសាររបស់លោកណុបបញ្ញរិទ្ធដែលបងប្អូនប្រកាសជាស្រឡាញ់កាំងក្រោយពីដឹងប្រវត្តិពិតរបស់គ្រួសារលោកណុបបញ្ញរិទ្ធផងដែរក្រោយពីបានដឹងពីរឿងរ៉ាវអាថ៌កំបាំងពាក់ព័ន្ធនឹងប្រវត្តិគ្រួសាររបស់តារាចម្រៀងចាស់ឆ្នាំគឺលោកណុបបញ្ញរិទ្ធពិតណាស់មុខជាទស្សនិកជនមួយចំនួនអាចនឹងស្រឡាញ់កាំងក៏ថាបានតួយ៉ាងកាលពីពេលថ្មីៗនេះលោកក៏បានទម្លាយពីរូបភាពដែលបង្ហាញពីប្រវត្តិនៃត្រកូលរបស់លោកលើបណ្ដាញសង្គមធ្វើឲ្យប្រិយមិត្តជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងដោយសារតែមិននឹកស្មានថាតារារូបនេះជាដំណក់ឈាមគ្រួសារតារាដែលមានច្រើនដំណរតាំងពីសម័យដើមមកម្ល៉េះជាក់ស្ដែងក្រៅពីលោកជាតារាចម្រៀងតាមពិតទៅនៅមានលោកប៉ាអ្នកម៉ាក់ពូមីងបងប្អូនរួមទាំងក្មួយក្មួយសុទ្ធសឹងតែជាតារាសិល្បៈខណៈដែលកន្លងមករឿងនេះលោកមិនងាយបង្ហើបប្រាប់ឲ្យមហាជនបានជ្រាបនោះទេឯកសារកម្រទាំងនេះបានធ្វើឲ្យគ្រប់គ្នាដែលជាអ្នកគាំទ្រកាន់តែស្រឡាញ់ពេញចិត្តលោកនិងគ្រួសារខ្លាំងឡើងជាពិសេសកាន់តែក៏សរសើរពីក្រុមគ្រួសារលោកណុបបញ្ញរិទ្ធដែលបានលះបង់អស់កម្លាំងកាយចិត្តដើម្បីបន្តថែរក្សាវង្សត្រកូលឲ្យបន្តវេនជាអ្នកសិល្បៈច្រើនសម័យកាលដូច្នេះឪពុកលោកឈ្មោះថាណុបសម្បត្តិនិងអ្នកម្ដាយសំអល់សុធាវីគឺជាអ្នកនិពន្ធនិងអ្នកសម្ដែងចាសូមបងប្អូនទស្សនារូបភាពនិងអាននៅទូអសលើរូបភាពទាំងអស់គ្នាក្រុមគ្រួសាររបស់លោកណុបបញ្ញរិទ្ធគឺជាអ្នកសិល្បៈតាំងពីច្រើនដំណរមកហើយចា
ឥឡូវនេះបានបន្តមកដល់លោកក៏ដូចជាបងប្អូននិងបងជីដូនមួយផងដែរចា៎ហើយព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចា៎អរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា